សូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសាបំផុតក្នុងលោកកាជាគ្រូនៃមនុស្សនិងទេវតាទ្រង់ត្រាំងទេនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការព្រះពុទ្ធព្រះធម៌ព្រះសង្ឃប្រកបដោយសទ្ធាជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការសម្ដេចព្រះមហាសង្ឃរាជនិងព្រះមន្ត្រីសង្ឃប្រកបដោយសេចក្តីគោរពខ្ញុំព្រះករុណាសូមនមស្ការព្រះធេរានុធេរៈប្រកបដោយសេចក្តីកោតក្រែងអាត្មាភាពសូមចម្រើនពរព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាប្រកបដោយសេចក្តីរីករាយអាត្មាភាពសូមចម្រើនពរសម្ដេចឯកឧត្តមអុកញ៉ាញោមជំទាវអ្នកស្រីមន្ត្រីរាជការប្រកបដោយសេចក្តីរាប់អានអាត្មាភាពសូមចម្រើនពរឧបាសកឧបាសិកាទេយុទេយិកាញាតិមិត្តប្រុសស្រីសប្បុរសជននិងពុទ្ធបរិស័ទប្រកបដោយសេចក្តីនឹករលឹកនៅក្នុងវេលាគ្រាឱកាសនេះមានវត្តមានខ្ញុំព្រះករុណាអាត្មាព្រះពុទ្ធិនាថតែមធារីសម្ដែងព្រះធម៌ទេសនាក្នុងកម្មវិធីមាគ៌ាសន្តិភាពដែលកំពុងផ្សាយតាមរយៈកញ្ចក់ស្ថានីយទូរទស្សន៍ CNC ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យវេលាម៉ោង 5:00 នាទីព្រឹកដល់ម៉ោង 5:30 នាទីព្រឹកនៅក្នុងគ្រានេះខ្ញុំព្រះករុណាអាត្មាព្រះពុទ្ធិនាថតែមធារីសូមលើកយកប្រធានបទដែលមានឈ្មោះថាប្រវត្តិអគ្គមហាសាវក80ព្រះអង្គទី1ប្រវត្តិព្រះអញ្ញាកោណ្ឌញ្ញៈភាគ4ដូច្នេះសូមគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមប្រុសស្រីគ្រប់គ្នាតាមដានស្ដាប់ប្រវត្តិព្រះអញ្ញាកោណ្ឌញ្ញៈភាគ4ដូចតទៅសូមអនុមោទនាបុណ្យនៅពេលដែលព្រះសិទ្ធត្ថបានត្រាស់ដឹងជាព្រះពុទ្ធគោតមនៅលើពុទ្ធបល្ល័ង្កក្រោមដើមពោធិព្រឹក្សត្រង់ចិត្តផែនដីដូចជាស្លឹកឈូករួចរាល់ហើយទ្រង់បានបំពេញនៅសត្តមហាឋានលុះទ្រង់បំពេញនៅសត្តមហាឋានរួចរាល់ហើយមានពេលមួយនោះទ្រង់បានពិចារណាឃើញថាសត្វលោកភាគច្រើនមានកិលេសជាច្រើនសម្បូរទៅដោយលោភៈទោសៈមោហៈនៅពេលដែលទ្រង់សម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វនោះសត្វលោកនោះមិនសូវយកចិត្តទុកដាក់ស្ដាប់ធម៌ណាហើយក៏មិនបានសិក្សារៀនសូត្របដិបត្តិធម៌ដូច្នេះការត្រាស់ដឹងធម៌មិនមានដល់សត្វនោះឡើយចំណែកសត្វលោកភាគតិចបំផុតដែលមិនសូវមានកិលេសគឺមិនសូវមានលោភៈទោសៈមោហៈនៅពេលដែលទ្រង់សម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វនោះយកចិត្តទុកដាក់ស្ដាប់សិក្សារៀនសូត្របដិបត្តិធម៌ហើយសត្វនោះឯងនឹងបានត្រាស់ដឹងធម៌ក្នុងកាលជាទីបំផុតហើយទ្រង់ពិចារណាឃើញសពគ្រប់ហើយទើបទ្រង់នឹងឯងខ្លាចមានការនឿយហត់នៅក្នុងការសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោក
និយាយអំពីសហមបតីព្រំនៅឋានព្រំណាបានយល់អំពីកិច្ចនេះហើយថាឥឡូវនេះអត់ទាន់មានអ្នកដែលទៅអរតនានិមន្តឲ្យព្រះពុទ្ធគោតមសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោកទេនេះជាការដ៏គួរដែលយើងត្រូវនិមន្តព្រះពុទ្ធគោតមឲ្យសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោកហើយទើបសហមបតីព្រំហោះចុះពីឋានព្រំមកកាន់ឋានមនុស្សលោកនេះហើយក៏បានថ្វាយបង្គំព្រះពុទ្ធគោតមចំនួន3ដងហើយទូលថ្វាយថាបើពិតព្រះពុទ្ធគោតមដល់ចម្រើនសូមទ្រង់និមន្តសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោកផងព្រោះកាលពីអតីតជាតិពីមុនទ្រង់នៅជាព្រះបរមពោធិសត្វធ្លាប់សន្សំបុណ្យបារមីរាប់ចាប់តាំងពីការតាំងចិត្តរហូតដល់ពលសច្ចវាចារហូតដល់ព្រះពុទ្ធទីបង្កបជាករហូតដល់បានត្រាស់ដឹងជាព្រះពុទ្ធគោតមនេះមានចំនួន20អសង្ខ័យនឹង100,000កាប់ទើបទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមផ្នែកបញ្ញាធិកតែបើថារាប់ចាប់តាំងពីព្រះពុទ្ធទីបង្កបជាកររហូតដល់ទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមផ្នែកបញ្ញាធិកមានចំនួន4អសង្ខ័យនឹង100,000កាប់ហើយទ្រង់សន្សំបារមីជាច្រើននេះមិនមែនប្រាថ្នាដើម្បីសម្បត្តិមនុស្សនិងសម្បត្តិទេវតាឡើយគឺទ្រង់ប្រាថ្នាដើម្បីស្រោចស្រង់សត្វលោកធ្វើដំណើរទៅកាន់ព្រះនិព្វានដូច្នេះសូមទ្រង់មាននៅមហាករណាធម៌អាណិតដល់សត្វលោកសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោកគុំខានឡើយត្បិតសត្វលោកទាំងឯងមានកិលេសនឹងច្រើនណាស់លោភៈនឹងក៏ច្រើនទោសៈក៏ច្រើនមោហៈនឹងក៏ច្រើននិយាយមិនសូវចេះស្ដាប់គ្នាទេមិនសូវចេះស្រឡាញ់គ្នាមិនសូវចេះជួយយកអាសាគ្នាដូច្នេះសូមទ្រង់និមន្តសម្ដែងព្រះធម៌ទេសនាប្រោសដល់សត្វលោកផងគង់តែមានសត្វខ្លះមានឧបនិស្ស័យបានស្ដាប់ធម៌ព្រះអង្គហើយបដិបត្តិធម៌ព្រះអង្គនឹងបានការត្រាស់ដឹងតាមព្រះអង្គក្នុងកាលជាទីបំផុតមិនខានឡើយដូច្នេះហើយទៅព្រះពុទ្ធគោតមបានមានពុទ្ធដីកាតបទៅកាន់សហមបតីព្រំដូច្នេះថាមនាលសហមបតីព្រំធัวដែលតថាគតបានត្រាស់ដឹងនេះមានស៊ីជំរឿក្រៃលែងហើយសត្វលោកដែលមានសោតៈគឺត្រចៀករងចាំស្ដាប់ធัวតថាគតនឹងសម្ដែងប្រាប់ចំណែកសហមបតីព្រំនៅពេលដែលបានស្ដាប់ឮត្រង់ទទួលការរតនានិមន្តដើម្បីសម្ដែងធัวទេសនាប្រោសដល់សត្វលោកហើយក៏បានថ្វាយបង្គំព្រះពុទ្ធគោតមចំនួន3ដងហើយប្រតិសិនជំវិញត្រង់ចំនួន3ជុំហើយក៏ចាក់ចេញពីទីកន្លែងហ្នឹងហោះទៅកាន់ឋានព្រហ្មលោកវិញនិយាយអំពីព្រះពុទ្ធគោតមទ្រង់ក៏បានពិចារណាថាដូចជាអាឡារតាបោះកាឡាមិកោតនិងឧតកតាបោះរាមបុត្រជាអ្នកមានកិលេសតិចមានបញ្ញាច្រើនប្រសិនបើតថាគតសម្ដែងព្រះធម៌ទេសនាតាបោះទាំងពីរនេះនឹងយកចិត្តទុកដាក់ស្ដាប់ហើយនឹងបានត្រាស់ដឹងមុនគេបន្ទាប់ពីយើងហើយដល់ទ្រង់ពិចារណាទៅឃើញថាពេលនេះអាឡារតាបោះកាឡាមិកោតបានសុគតបាត់ទៅហើយក៏បានកើតនៅក្នុងឋានព្រហ្មលោកផងដែរតើតថាគតគួរតែប្រោសអ្នកណាជាបន្តទៀតហើយទ្រង់នឹងក៏បានពិចារណាឃើញថា
អ្នកដែលគួរតែបានត្រាស់ដឹងមុនគេបន្ទាប់ពីតថាគតនេះគួរតែបញ្ចវគិយព្រាហ្មណ៍ត្បិតអីបញ្ចវគិយព្រាហ្មណ៍កាលពីមុនក៏ធ្លាប់បម្រើយើងចំនួន6ព្រះវស្សាផងដែរកាលដែលយើងជាតថាគតកំពុងបំពេញនៅទុក្ខកិរិយាមិនទាន់បានត្រាស់ដឹងធัวបញ្ចវគិយព្រាហ្មណ៍ធ្លាប់មានគុណក្នុងការបម្រើតថាគតចំនួន6ព្រះវស្សាដែរហើយពេលនេះបញ្ចវគិយព្រាហ្មណ៍ក៏បានគង់នៅក្នុងព្រៃអេសិបតនមិគទាយវ័នហើយតថាគតនឹងសម្ដែងធัวដែលបានត្រាស់ដឹងនេះប្រោសដល់បញ្ចវគិយព្រាហ្មណ៍មិនខានឡើយលុះទ្រង់ពិចារណាអញ្ចឹងហើយទ្រង់ក៏បានឃើញច្បាស់ថាអ្នកដែលមានឧបនិស្ស័យបានត្រាស់ដឹងធัวមុនគេបន្ទាប់ពីព្រះពុទ្ធគោតមមកគឺតថាគតនឹងឯងមានតែកោណ្ឌញ្ញព្រាហ្មណ៍ទេព្រោះកោណ្ឌញ្ញព្រាហ្មណ៍ធ្វើបុណ្យកាលពីអតីតជាតិពីមុនប្រាថ្នាសូមឲ្យបានត្រាស់ដឹងមុនគេបន្ទាប់ពីព្រះពុទ្ធណាអញ្ចឹងជាតិនេះជាជាតិចុងក្រោយរបស់កោណ្ឌញ្ញព្រាហ្មណ៍ណាហើយឧបនិស្ស័យកោណ្ឌញ្ញព្រាហ្មណ៍ក៏ដល់ហើយដែរក្នុងការត្រាស់ដឹងមុនគេបន្ទាប់ពីតថាគតនេះឯងអញ្ចឹងទ្រង់ក៏រៀបចំបាតស្បង់ជ័យពរហើយទ្រង់ក៏និមន្តដើរទៅកាន់ព្រៃអេសិបតនមិគទាយវ័នដើម្បីប្រោសដល់បញ្ចវគិយព្រាហ្មណ៍នៅពេលដែលទ្រង់និមន្តទៅដល់ព្រៃអេសិបតនមិគទាយវ័នបញ្ចវគិយព្រាហ្មណ៍នឹងឯងក៏បានឃើញអំពីចម្ងាយហើយក៏គិតគ្នាថាកាលពីមុននៅព្រះសទ្ធវនឹងឯងបដិបត្តិធូក៏មិនបានត្រាស់ដឹងហើយបដិបត្តិតឹងរឹងនៅឯងក៏មិនបានត្រាស់ដឹងចោះទម្រាំតែបដិបត្តិជាកណ្ដាលនោះក៏មិនបានត្រាស់ដឹងដែរព្រោះថាការបដិបត្តិដ៏តឹងរឹងបំផុតគឺការធ្វើខ្លួនឲ្យលំបាកនឹងឯងទើបជាការត្រាស់ដឹងអញ្ចឹងបើបដិបត្តិធូបដិបត្តិជាកណ្ដាលក៏មិនបានត្រាស់ដឹងដែរអញ្ចឹងប្រយោជន៍អ្វីដែលយើងត្រូវបដិសន្ធារៈទទួលព្រះសទ្ធត្ថនេះជាបន្តទៀតបញ្ចវគិយព្រាហ្មណ៍នឹងឯងមានទី1កោណ្ឌញ្ញព្រាហ្មណ៍ទី2វបព្រាហ្មណ៍ទី2ផតយៈព្រាហ្មណ៍សូមអធិស្ឋានទី1កោណ្ឌញ្ញព្រាហ្មណ៍ទី2វបព្រាហ្មណ៍ទី3ផតយៈព្រាហ្មណ៍ទី4មហានាមព្រាហ្មណ៍ទី5អសជិព្រាហ្មណ៍ហ្នឹងហើយពិចារណាព្រមព្រៀងគ្នាថាមិនបដិសន្ធារៈទទួលព្រះសទ្ធត្ថដោយកាលពីមុនទេហ្នឹងហើយបើទ្រង់ចង់គង់នៅទីហ្នឹងក៏គង់ទៅបើមិនចង់គង់ក៏អត់ទៅហ្នឹងហើយពេលដែលទ្រង់និមន្តមកដល់ហ្នឹងមិនបាច់ក្រោកឈរទទួលអីទេហើយក៏មិនបាច់ក្រាលអាសនៈអីថ្វាយដែរហើយក៏មិនបាច់យកទឹកមកលាងប្របាទទ្រង់ដែរមិនបាច់ទទួលបាតស្បង់ជីវរអីពីទ្រង់ដែរមិនបាច់ថ្វាយបង្គំអីគោរពប្រតិបត្តិចំពោះព្រះសទ្ធត្ថអីជាបន្តទៀតដែរហើយបើថាទ្រង់ចង់គង់នៅហ្នឹងក៏គង់ទៅបើមិនចង់គង់នៅហ្នឹងក៏មិនអីដែរព្រមព្រៀងគ្នាអញ្ចឹងហើយបានព្រមព្រៀងគ្នាអញ្ចឹងព្រោះយល់ច្រឡំថាបើចង់បានត្រាស់ដឹងត្រូវតែបដិបត្តិឲ្យតឹងរឹងគឺធ្វើខ្លួនឲ្យលំបាកទៅបានត្រាស់ដឹងអញ្ចឹងណាយល់ច្រឡំអញ្ចឹងឯងអញ្ចឹងស្មានតែព្រះសទ្ធត្ថនឹងឯងមិនទាន់បានត្រាស់ដឹងជាព្រះពុទ្ធគោតមទៅបញ្ចវគិយព្រាហ្មណ៍នឹងឯងយល់ច្រឡំអញ្ចឹងដល់ពេលព្រមព្រៀងគ្នារួចរាល់ហើយស្រាប់តែព្រះពុទ្ធគោតមក៏បាននិមន្តមកដល់លមមដែរនិមន្តមកដល់អញ្ចឹងទៅធ្វើឲ្យបញ្ចវគិយព្រាហ្មណ៍ផ្លេចការព្រមព្រៀងគ្នា
ហើយក៏នាំគ្នានឹងឯងងើបឈរទទួលណាបដិសន្ធារៈព្រះពុទ្ធគោតមហើយព្រាមខ្លះទៅក៏ទទួលបាតណាហើយព្រាមខ្លះក៏ទទួលណាស្បង់ស្បែកត្រៃជីវរពីត្រង់អីចឹងទៅហ្នឹងហើយព្រាមខ្លះហ្នឹងក៏ក្រាលអាសនៈប្រគេនត្រង់អីចឹងទៅណានិមន្តឲ្យត្រង់គង់លើអាសនៈហ្នឹងហើយព្រាមខ្លះហ្នឹងក៏យកទឹកហ្នឹងឯងមកលាងព្រះបាទត្រង់អីចឹងទៅនិយាយរួមថាបដិសន្ធារៈទទួលនៅពេលដែលបដិសន្ធារៈទទួលរួចរាល់ហើយញាតិញោមស្រាប់តែបញ្ចវិគិយព្រាមនេះនឹកឃើញថាកាលពីមុនខំព្រមព្រៀងគ្នារួចរាល់ហើយថាមិនបដិសន្ធារៈទទួលឲ្យបានល្អដូចកាលពីមុនទេណាចុះហេតុអីបានជាពេលនេះផ្លេចការព្រមព្រៀងគ្នាអញ្ចឹងណាដល់ពេលអញ្ចឹងព្រះពុទ្ធគោតមក៏បានជ្រាបអំពីចិត្តបញ្ចវិគិយព្រាមដែរណាទៅត្រង់នឹងឯងមានបដិការថាមនាលបញ្ចវិគិយព្រាមរងចាប់ស្ដាប់ធัวចោះតថាគតនឹងសម្ដែងប្រាប់ហើយព្រះអង្គក៏បានសម្ដែងព្រះធម៌ទេសនាប្រោសដល់បញ្ចវិគិយព្រាមក្នុងគ្រានឹងដែរគឺត្រង់និមន្តទៅដល់ព្រៃអ៊ីសិបតនមិគទាជាវ័នណាក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍហើយទ្រង់ក៏សម្ដែងធัวដែលមានឈ្មោះថាធម្មចក្រកបវត្តនសូត្រនៅក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍនឹងដែរដើម្បីប្រោសដល់បញ្ចវិគិយព្រាមនៅពេលដែលទ្រង់កំពុងតែសម្ដែងធัวបញ្ចវិគិយព្រាមមានកោណដេញព្រាមជាដើមក៏បានគិតថាតើព្រះសទ្ធត្ថនៅពេលនេះបានត្រាស់ដឹងជាព្រះពុទ្ធហើយនៅហើយកាលពីមុនទ្រង់ដូចជាមិនដែលបានទូមានដោយពាក្យអប់រំខ្លឹមសារអញ្ចឹងទេតែពេលនេះពាក្យដែលទ្រង់អប់រំនឹងឯងមានខ្លឹមសារដ៏ជ្រាលជ្រៅហើយទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធហើយនៅបានជាបញ្ចវិគិយព្រាមគិតអញ្ចឹងព្រោះសង្ស័យខ្លាចក្រែងព្រះសទ្ធត្ថមិនទាន់បានត្រាស់ដឹងជាព្រះពុទ្ធដល់ពេលចិត្តនឹងឯងម្ដងគិតថាទ្រង់នឹងឯងបានត្រាស់ដឹងហើយនៅម្ដងគិតចេះម្ដងគិតអញ្ចោះទៅចិត្តរបស់បញ្ចវិគិយព្រាមនឹងឯងមិនមូលធ្លុងណាអញ្ចឹងការចាំធัวក៏មិនបានអស់សេចក្តីហើយអារម្មណ៍ហ្នឹងក៏មិនបានបណ្ដែតទៅតាមខ្សែព្រះធัวទេសនាហើយការត្រាស់ដឹងធัวក៏មិនមានអញ្ចឹងព្រះពុទ្ធគោតមទ្រង់មានញាណជ្រាបដឹងអំពីចិត្តរបស់បញ្ចវិគិយព្រាមទើបទ្រង់មានពុទ្ធដីកាដូចនេះថាមនាលបញ្ចវិគិយព្រាមចូលអ្នកកុំសង្ស័យឡើយពេលនេះតថាគតបានត្រាស់ដឹងធម៌ហើយតើកាលពីមុនតថាគតធ្លាប់ពោលពាក្យដូចនេះដែរទេទៅបញ្ចវិគិយព្រាមទូលថ្វាយថាកាលពីមុនទ្រង់មិនដែលពោលពាក្យដូចនេះទេទើបតែពេលនេះទេដែលពោលពាក្យដែលមានន័យខ្លឹមសារជ្រាលជ្រៅហើយតថាគតកាលពីមុនធ្លាប់និយាយកុហកបញ្ចវិគិយព្រាមឬក៏បុគ្គលណាម្នាក់ដែរទេបញ្ចវិគិយព្រាមនឹងឯងក៏បានឆ្លើយថាទ្រង់មិនដែលធ្លាប់និយាយកុហកសូម្បីតែមួយម៉ាត់ទេហ្នឹងហើយអញ្ចឹងបញ្ចវិគិយព្រាមជឿជាក់ថាព្រះសទ្ធត្ថនឹងឯងមិនដែលធ្លាប់និយាយកុហកទេបើពេលនេះព្រះពុទ្ធគោតមនឹងឯងប្រាប់ថាទ្រង់បានត្រាស់ដឹងធម៌ហើយអញ្ចឹងពាក្យហ្នឹងប្រកាសជាពាក្យពិតទៅក្នុងគណៈពេលហ្នឹងបញ្ចវិគិយព្រាមនឹងឯងបានបណ្ដែតអារម្មណ៍ទៅតាមពុទ្ធដីកានឹងថាពេលនេះព្រះសទ្ធត្ថបានត្រាស់ដឹងជាព្រះពុទ្ធហើយទៅតាំងចិត្តស្ដាប់ធัวសារជាថ្មីហើយព្រះអង្គគឺសម្ដែងធัวទេសនាធម្មចក្រកបវត្តនសូត្រនៅក្នុងគ្រាហ្នឹងតាំងពីដើមរហូតដល់ចប់សពគ្រប់តែម្ដងអញ្ចឹងណាហើយនិយាយអំពីកោណដេញព្រាមនៅពេលដែលបានស្ដាប់ធัวព្រះពុទ្ធគោតមចប់សពគ្រប់ហើយ
ចិត្តនឹងឯងក៏ផុតចាកស្រឡះមន្ទិលសៅមងហើយក៏បានត្រាស់ដឹងជាព្រះអរិយបុគ្គលថ្នាក់សោតាបតិផលនៅក្នុងគ្រានឹងនៅពេលដែលកោណ្ឌិញ្ញព្រាហ្មណ៍បានត្រាស់ដឹងធัวហើយព្រំ18កោទៀតដែលកំពុងស្ដាប់ធัวនៅក្នុងព្រៃអេសិបតនមិគតិយវរនឹងឯងក៏បានត្រាស់ដឹងធัวតាមលំដាប់នឹងផងដែរនៅក្នុងគ្រាដែលបានសម្ដែងធម្មចក្រវឌ្ឍនសូត្រចប់សពគ្រប់ហើយកោណ្ឌិញ្ញព្រាហ្មណ៍និងព្រំ18កោតបានត្រាស់ដឹងជាអរិយបុគ្គលហើយផែនដីមហាព្រឹទ្ធពីរក៏កម្រើកញាប់ញ័រនៅក្នុងគ្រានឹងសូមអនុមោទនីកោណ្ឌិញ្ញព្រាហ្មណ៍បានត្រាស់ដឹងជាព្រះអរិយបុគ្គលថ្នាក់សោតាបតិផលភ្លាមព្រះពុទ្ធគោតមនឹងឯងទ្រង់សប្បាយប្រតិយណាស់ទើបទ្រង់មានបដិកាថាអញ្ញាសិវតភោកោណ្ឌិញ្ញោពាក្យហ្នឹងជាភាសាបាលីប្រែមកជាភាសាខ្មែរថាកោណ្ឌិញ្ញៈបានត្រាស់ដឹងហើយណដល់ពេលពុទ្ធិកាហ្នឹងគឺមានន័យថាកាលពីមុនហ្នឹងទ្រង់នៅជាព្រះបរមពោធិសត្វណាបានសន្សំបារមីជាច្រើនបើរាប់ចាប់តាំងពីការតាំងចិត្តរហូតដល់ពោធិសច្ចវាចារហូតដល់ព្រះពុទ្ធទីបង្កព្យាកររហូតដល់ទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមនេះមានចំនួន20អសង្ខេយនឹង1សែនកាប់ទើបទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមផ្នែកបញ្ញាធិកតែបើថារាប់ចាប់តាំងពីព្រះពុទ្ធទីបង្កព្យាកររហូតដល់ទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមនេះមានចំនួន4អសង្ខេយនឹង1សែនកាប់ទើបទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធគោតមផ្នែកបញ្ញាធិកអញ្ចឹងការសន្សំបារមីជាច្រើននេះនៅពេលដែលទ្រង់បានសម្ដែងធัวប្រោសបានត្រឹមតែបុគ្គលតែម្នាក់ទ្រង់ហ្នឹងគឺសបាយប្រតិយចឹងតែម្ដងចឹងណាដល់ពេលទ្រង់នឹងឯងសបាយប្រតិយទៅមានពុទ្ធិកាអញ្ចឹងចាប់តាំងពីនឹងមកសាវកសាវិការបស់ទ្រង់តែងតែហៅកោណ្ឌិញ្ញៈថាអញ្ញាកោណ្ឌិញ្ញៈតែម្ដងអញ្ចឹងណាព្រះពុទ្ធគោតមនៅពេលដែលបាននិមន្តទៅដល់ព្រៃអិសិបតនមិគតិយវ័នក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍក៏បានសម្ដែងធម្មចក្រប្រវត្តិនសូត្រក្នុងគ្រានឹងហើយអញ្ញាកោណ្ឌិញ្ញៈសូមអធិស្ឋានកោណ្ឌិញ្ញៈព្រាហ្មណ៍ក៏បានត្រាស់ដឹងនៅក្នុងគ្រានឹងដែរអញ្ចឹងណាហើយសូមបញ្ជាក់ទៀតថានៅពេលដែលបានត្រាស់ដឹងហើយនៅពេលដែលកោណ្ឌិញ្ញៈព្រាហ្មណ៍បានត្រាស់ដឹងហើយទើបសាវកសាវិកាជំនាន់ក្រោយនឹងឯងនឹងជំនាន់ដែលត្រាស់ដឹងបន្ទាប់ពីនឹងហៅកោណ្ឌិញ្ញៈថាអញ្ញាកោណ្ឌិញ្ញៈអញ្ចឹងណាអញ្ញាកោណ្ឌិញ្ញៈនៅពេលថ្ងៃ15កើតពេញបរមីខែអាសាឍកន្លងផុតទៅចូលដល់ស្អែកឡើងថ្ងៃ1រោចខែអាសាឍទ្រង់សម្ដែងព្រះធម៌ទេសនាអំពីធម្មចក្រប្រវត្តិនសូត្រជាបន្តទៀតវបៈព្រាហ្មណ៍ក៏បានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលនៅក្នុងគ្រានឹងដែរអញ្ចឹងណាហើយសូមអធិស្ឋានសូមថយទៅក្រោយបន្តិចកោណ្ឌិញ្ញព្រាហ្មណ៍នៅពេលដែលបានត្រាស់ដឹងធัวជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលហើយក៏បានទូលសុំព្រះអង្គបួសនៅក្នុងសំណាក់ព្រះពុទ្ធអង្គនៅក្នុងគ្រានឹងហើយព្រះអង្គបំបួសក្នុងពេលនឹងតែម្ដងទៅក្នុងពេលដែលត្រាស់ដឹងហ្នឹងគឺព្រះអង្គមានបដិកាថាមនាលអញ្ញាកោណ្ឌិញ្ញព្រាហ្មណ៍អ្នកចូលជាភិក្ខុចោះគ្រាន់តែព្រះអង្គមានបដិកាប៉ុណ្ណឹងកោណ្ឌិញ្ញព្រាហ្មណ៍ក៏បានឡើងភេទជាភិក្ខុហើយបានជាភិក្ខុនៅក្នុងគ្រាហ្នឹងអញ្ចឹងណាហ្នឹងឯងហើយដល់ពេលថ្ងៃ100ខែអាសាឍវបៈព្រាហ្មណ៍បានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលហើយក៏បានសុំព្រះអង្គបួសនៅក្នុងគ្រានឹងដែរអញ្ចឹងណាហើយព្រះអង្គក៏មានពុទ្ធិកាថាមនាលវបៈព្រាហ្មណ៍អ្នកចូលជាភិក្ខុចោះអញ្ចឹងវបៈព្រាហ្មណ៍ក៏បានឡើងភេទជាភិក្ខុអញ្ចឹងណាហ្នឹងហើយហើយចំណែក
ថ្ងៃ3រោចសមាធិស្រ័យចំណែកថ្ងៃ2រោចខែអាសាឍផុតរយៈព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលហើយក៏សូមបួសនៅក្នុងថ្ងៃហ្នឹងហើយដល់ថ្ងៃ3រោចខែអាសាឍមហានាមព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលក៏សូមបួសនៅក្នុងគ្រាហ្នឹងដែរហើយចំណែកអសជិព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលអញ្ចឹងណានៅពេលដែលអសជិព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលក្នុងថ្ងៃ4រោចខែអាសាឍក៏សូមព្រះអង្គបួសក្នុងពេលហ្នឹងអញ្ចឹងណាអញ្ចឹងអ្នកទាំង5គឺបញ្ចវគិយព្រាមបានត្រាស់ដឹងធម៌នឹងឯងស្ទើរតែដោយសារតែបានស្ដាប់ធម្មចក្រប្រវត្តិនៈសូត្រប៉ុណ្ណាហ្នឹងហើយហើយនៅពេលដែលបញ្ចវគិយព្រាមបានត្រាស់ដឹងជាសោតាហើយអញ្ចឹងណាហើយបានបួសជាភិក្ខុហើយព្រះអង្គក៏សម្ដែងអំពីអនិត្តលក្ខណៈសូត្របញ្ចវគិយព្រាមមានព្រះអញ្ញាកោណញ្ញមានព្រះអញ្ញាកោណញ្ញសមាធិស្រ័យនៅពេលដែលសមាធិស្រ័យថយក្រោយបន្តិចនៅពេលដែលបញ្ចវគិយព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាហើយបានបួសជាអេភិក្ខុហើយក្នុងសំណាក់ព្រះពុទ្ធគោតមក៏សម្ដែងអនត្តលក្ខណៈសូត្រសមាធិស្រ័យថយក្រោយបន្តិចនៅពេលដែលបញ្ចវគិយព្រាមបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់សោតាបតិផលហើយក៏សូមបួសជាភិក្ខុក្នុងសំណាក់ព្រះពុទ្ធអង្គហើយអញ្ចឹងណាអញ្ចឹងចាប់តាំងពីនឹងមកហៅថាបញ្ចវគិយភិក្ខុអញ្ចឹងព្រះពុទ្ធអង្គក៏សម្ដែងធัวជាបន្តទៀតនោះគឺសម្ដែងអំពីអនត្តលក្ខណៈសូត្រប្រោសដល់បញ្ចវគិយភិក្ខុជាបន្តទៀតបញ្ចវគិយភិក្ខុក៏បានចាក់ធ្លុះលោកតរធัวបានត្រាស់ដឹងជាព្រះរតផលនៅក្នុងគ្រាហ្នឹងអញ្ចឹងអ្នកដែលបានចាក់ធ្លុះលោកតរធัวមុនគេនោះគឺព្រះអញ្ញាកោដញ្ញភិក្ខុបានចាក់ធ្លុះលោកតរធัวមុនអ្នកណាទាំងអស់ហ្នឹងឯងគឺបានត្រាស់ដឹងជាព្រះរាជបុគ្គលថ្នាក់អរហតផលអញ្ចឹងណាអញ្ចឹងបានត្រាស់ដឹងជាព្រះអរហន្តមុនគេបន្ទាប់ពីព្រះពុទ្ធគោតមមកអញ្ចឹងការសម្ដែងធัวទេសនានៅក្នុងគ្រាហ្នឹងសន្មតថាបញ្ចប់ដោយសង្ខេបតែប៉ុណ្ណេះសូមគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមប្រុសស្រីគ្រប់គ្នាតាមដានស្ដាប់ប្រវត្តិព្រះអញ្ញាកោណឌិញ្ញៈភាគ5ជាបន្តទៀតនៅព្រឹកស្អែកនេះសូមអនុមោទនាអញ្ចឹងមុនពេលដល់មកទីបញ្ចប់សូមប្រកាសដំណឹងបនផ្កាប្រាក់មហាសាមគ្គីដល់ញាតិញោមប្រុសស្រីបានជ្រាបទាំងអស់គ្នាប៉ុណ្ណាអាត្មាភាពព្រះពុទ្ធនាតែមធីរីព្រះមេកុដលេខ16វត្តកោះមេតាពោធិវង្សបានដឹកនាំសហការីពុទ្ធបរិស័ទផ្ដើមបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីប្រមូលបច្ច័យយកមកកសាងកុដលេខ16វត្តកោះមេតាពោធិវង្សជាបន្តទៀតព្រោះថាគម្រោងកសាងកុដលេខ16វត្តកោះមេតាពោធិវង្សមានប្រវែង12ម៉ែត្រគុណ12ម៉ែត្រកម្ពស់3ជាន់ឥឡូវនេះសាងសង់ផ្នែកជាន់ទី1នឹងចិត្តរួចរាល់ហើយអញ្ចឹងចង់ធ្វើបន់ផ្កាប្រាក់ហ្នឹងឯងដើម្បីប្រមូលបច្ច័យយកមកសងថ្លៃជាងផងសងថ្លៃគ្រឿងសំណង់ផងដើម្បីបានកសាងផ្នែកជាន់ទី1នឹងឯងបង្ហើយតែម្ដងអញ្ចឹងណាកម្មវិធីបន់ផ្កាប្រាក់មហាសាមគ្គីប្រារព្ធធ្វើថ្ងៃអាទិត្យ200ខែផលគុណឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី28ខែកុម្ភៈឬខែ2ឆ្នាំ2021ម៉ោង 9:00 នាទីព្រឹកជួបជុំពុទ្ធបរិស័ទនៅកុដលេខ16វត្តកោះមេតាពោធិវង្សវេលាម៉ោង 10:00 នាទីថ្ងៃរៀបចំរាប់បាតបាំងស្គលវេប្រគេនព្រះសង្ឃចំនួន107អង្គប៉ុណ្ណាហើយវេលាពេលល្ងាចនិមន្តព្រះធម្មកថាចំនួន3ព្រះអង្គដើម្បីសម្ដែងព្រះធម៌ទេសនាក្រេ3សម្ដែងដោយព្រះម្ចាស់គ្រូស្រិនសុខាគង់នៅវត្តអណាឡោមសម្ដែងដោយព្រះម្ចាស់គ្រូឡងសុភាពគង់នៅវត្តសំពៅមាសសម្ដែងដោយខ្ញុំបកករណាអាត្មាព្រះពុទ្ធនាតែមធីរីគង់នៅកុដលេខ16វត្តកោះមេតាពោធិវង្សហើយវេលាម៉ោង 6:00 នាទីល្ងាច
និងវេបការប្រាក់មហាសាមគ្គីប្រគេនដល់ព្រះសង្ឃជាកិច្ចបង្ហាយបន់ដូច្នេះសូមបានបាត់ទឹកចិត្តញាតិញោមទាំងអស់គ្នាដែលនៅភ្នំពេញខេត្តកណ្ដាលតាមខេត្តនានាទាំងញាតិញោមដែលជាជនជាតិខ្មែរជាតិខ្មែរកាន់ព្រះពុទ្ធសាសនាក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសដែលបានទស្សនាតាមរយៈកញ្ចក់ស្ថានីយទូរទស្សន៍ CNC នៅក្នុងគ្រានេះសូមអញ្ជើញញាតិញោមមកចូលរួមកម្មវិធីបន់ការប្រាក់មហាសាមគ្គីឲ្យបានច្រើនកកទាំងអស់គ្នាហើយញាតិញោមឧបត្ថម្ភយ៉ាងណាយ៉ាងណីតិចក្តីច្រើនក្តីសូមតាមកម្លាំងសទ្ធាជ្រះថ្លារៀងខ្លួនពេលនេះដល់មកទីបញ្ចប់ទៅហើយខ្ញុំបកករណាអាត្មាព្រះពុទ្ធនាតែមធារីព្រះមេកុដលេខ16វត្តកោះមេតាពោធិវង្សសូមនមស្ការលានិងសូមចម្រើនពរលា